អ្នកមធុរតនតយស័កខ្ញុំព្រះអង្គសូមលើកកំបងអចិលីនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃតែជារតនៈដ៏ប្រសើរពងពោះដោយសេចក្តីគោរពជ្រះថ្លាដល់មុនលើសូមនមស្ការចំពោះលោកម្ចាស់គ្រូព្រះមង្គលធម្មកិច្ចដែលជាព្រះគ្រូចៅអធិការមុនលើដោយព្រះគ្រូសូត្រស្ដាំដែលព្រះមហាថេរៈគ្រប់ព្រះអង្គព្រះអង្គគ្រូសូត្រឆ្វេងដែលធ្វើការរាប់អានគុណចាស់គ្រប់ព្រះអង្គទាំងអស់តែមានព្រះវត្តមានគង់នៅក្នុងព្រះវិហារដែលនៅក្នុងថ្ងៃនេះគឺជាថ្ងៃ6កើតខែជេសដែលខ្ញុំកណាបានឱកាសដើម្បីឡើងមកពោលធម៌ខ្លះខ្លះចែកប្រគេនជូនគុណចាស់គ្រប់ព្រះអង្គបានស្ដាប់ក៏ដូចជាការដែលបានពោលទៅហ្នឹងក៏ជាស្មារតីអប់រំខ្លួនឯងផ្ទាល់ដែរហ្នឹងហើយពាក្យពោលចេញទៅក៏ជាស្មារតីរំលឹកខ្លួនឯងផ្ទាល់ដែរឲ្យមានស្មារតីក្នុងការប្រព្រឹត្តទៅក្នុងកុសលធម៌ផងដែរនឹងពីលើកមុនហ្នឹងគឺខ្ញុំកណាលើកតាក់ទងរឿងព្យាបាទៈដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងតាក់ទងថាតថាគតរំពឹងរោគមិនឃើញសភាវៈដតីសំបីតែមួយណាដែលធ្វើឲ្យព្យាបាទៈមិនតាន់កើតកើតឡើងបានផងណាព្យាបាទៈដែលកើតឡើងហើយហ្នឹងគឺចម្រើនឡើងស្ថិតនៅជាភយោភាពបានផងណាក្រៅពីបដិខៈនិមិត្តណាបដិខៈនិមិត្តតែមួយដែលអាចធ្វើឲ្យព្យាបាទៈមិនតាន់កើតរមែងកើតឡើងបានផងព្យាបាទៈដែលកើតឡើងហើយស្ថិតនៅចម្រើនឡើងជាភយោភាពណាក្រៅពីបដិខៈនិមិត្តអត់មានទេនឹងព្រះអង្គរំពឹងរោគមិនឃើញណាសភាវៈតតីសំបីតែមួយណាក្រៅពីបដិខៈនិមិត្តហ្នឹងគឺអត់មានទេអញ្ចឹងបដិខៈនិមិត្តដែលចម្រើនដែលកើតបានហ្នឹងដែលធ្វើឲ្យព្យាបាទៈកើតបានហ្នឹងគឺមកពីការធ្វើទុកក្នុងចិត្តខុសហ្នឹងហើយធ្វើទុកក្នុងចិត្តខុសធ្វើទុកក្នុងចិត្តខុសក្នុងទីនេះគឺដោយបដិខៈនិមិត្តមានន័យថាធ្វើទុកក្នុងអារម្មណ៍ដែលកើតឡើងក្នុងជីវិតហ្នឹងវាគួរឲ្យទាស់ណាគួរឲ្យទាស់គួរឲ្យខឹងគួរឲ្យបន្ទោសគួរឲ្យថ្នាំងថ្នាក់ចិត្តណាអញ្ចឹងអាការដែលកោងចិត្តមកហ្នឹងជាហេតុណាជាហេតុអញ្ចឹងបាននៅក្នុងអភិធម្មត្ថសង្ឃហៈលោកសម្ដែងពីហេតុនៃអកុសលមានដល់6ហេតុនៃកុសលក៏មាន3ហេតុនៃកុសលអកុសលក៏មាន3អញ្ចឹងទៅមានផ្នែកអកុសល3លោភៈហេតុទោសៈហេតុមោហៈហេតុអញ្ចឹងណាផ្នែកនៃកុសលមានអលោភៈអទោសៈអមោហៈអញ្ចឹងហេតុនៃធัวទាំង6នេះនៅក្នុងគម្ពីរលោកបញ្យល់ថាហេតុ6ហ្នឹងប្រែថាមូលប្រែថារឹសរឹសឬក៏មូលជាទីតាំងមាំនៃ ចិត្តនិងចេតសិកឲ្យប្រព្រឹត្តទៅងាប់អាហ្នឹងមូលណាហ្នឹងហើយប៉ុន្តែលោកថាមូលហ្នឹងហេតុផ្សេងទៀតមិនប្រកាសថាប្រែថាមូលចឹងទាំងអស់ទេអញ្ចឹងបាននៅក្នុងអដ្ឋសាលិនីលោកលើកពីហេតុ4ទៀតណាហេតុ4ទៀតហ្នឹងមានហេតុហេតុនឹង1បច្ចយហេតុនឹង2ឧត្តមហេតុនឹង3និងសាធារណហេតុណា4អញ្ចឹងហេតុទាំង4ហ្នឹងលោកយកតែចំណុចមួយទេដែលប្រែថារឹសប្រែថាមូលហ្នឹងគឺហេតុហេតុហ្នឹងហើយហេតុហេតុហ្នឹងគឺជាមូលមានន័យថាអឺកុសលក៏ដោយអឺហេតុ3ហ្នឹងគឺជាបច្ច័យនៃកុសលណាដូចជាអលោភៈអទោសៈអមោហៈជាបច្ច័យនៃកុសលហើយហេតុ3ក៏ជាបច្ច័យនៃអកុសលគឺអលោភៈអទោសៈអមោហៈហើយហេតុ3ដដែលជាកុសលហ្នឹងក៏អាចជាបច្ច័យនៃអព្យាកតធម៌មានកិរិយាមានវិបាកអីជាដើមហ្នឹងក៏កើតឡើងដោយអាស្រ័យហេតុ3ហ្នឹងដែរមានអលោភៈអទោសៈអមោហៈហ្នឹងมันគ្រាន់តែជាបច្ច័យនៃកុសលទេក៏ជាបច្ច័យនៃអព្យាកតៈដែរអញ្ចឹងពាក្យថាបច្ច័យក្នុងទីនេះពាក្យថាហេតុក្នុងទីនេះគឺសំដៅដល់មូលហ្នឹងហើយតែជាបច្ច័យនៃកុសលបច្ច័យនៃអកុសលបច្ច័យនៃអព្យាកតធម៌អញ្ចឹងប្រែថាមូលប្រែថារឹសហ្នឹងហើយដល់ពេលអា3ហេតុ3ខាងចុងមានបច្ចយហេតុឧត្តមហេតុសាធារណហេតុហ្នឹងអាហ្នឹងគឺមិនប្រែថាមូលទេអញ្ចឹងបានលោកលើកហេតុមកបន្ថែមហ្នឹងគឺដើម្បីកុំឲ្យយល់ច្រឡំថាឲ្យតែហេតុហ្នឹងសុទ្ធតែប្រែថាមូលមិនទេអញ្ចឹងមូលហ្នឹងគឺសំដៅដល់ហេតុទាំង6ហ្នឹងមានកុសលហេតុអកុសលហេតុទាំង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 3កុសល3អកុសល3ទាំង6ហ្នឹងអាហ្នឹងប្រែថាមូលប្រែថាឫសគល់ហើយដែលខ្ញុំកណាលើកត្រង់ចំណុចនេះហេតុនេះមកហ្នឹងគឺចង់និយាយថាព្យាបាទៈព្យាបាទៈវាជាអកុសលមូលណាជាទោសៈមូលហ្នឹងហើយព្យាបាទៈណាវាកើតឡើងតែជាមូលហ្នឹងវាអាស្រ័យហេតុរបស់វាវាកើតពីហេតុទៀតសំបីវាជាមូលឡៃក៏ដោយក៏វាមានហេតុរបស់វាដែលនាំឲ្យកើតដែរហ្នឹងហើយហេតុនៃព្យាបាទៈហ្នឹងគឺបដិខៈហើយដែលជាបដិខៈកើតទៅបានហ្នឹងគឺវាអាស្រ័យអយោនិសោមនសិការៈអយោនិសោមនសិការៈនេះហើយគឺជាហេតុដែលនាំឲ្យទោសៈមូលដែលជាទោព្យាបាទៈហ្នឹងកើតឡើងអញ្ចឹងណាវាមានហេតុរបស់វាអញ្ចឹងណាអញ្ចឹងអយោនិសោមនសិការៈហ្នឹងវានៅក្នុងនៅក្នុងនៅក្នុងអីអាហ្នឹងនៅក្នុងឧត្តមហេតុណាឧត្តមហេតុអូឬក៏នៅក្នុងបច្ចយហេតុនៅក្នុងបច្ចយហេតុយោនិសោមនសិការៈឬក៏អយោនិសោមនសិការៈដែលជាហេតុនាំឲ្យកើតកុសលកើតអកុសលអញ្ចឹងព្យាបាទៈកើតឡើងគឺដោយអាស្រ័យអយោនិសោមនសិការៈតែព្រះអង្គសម្ដែងថាបដិខៈនិមិត្តទេអាការដែលធ្វើទុកក្នុងចិត្តហ្នឹងបានវាទៅឃើញថាគួរឲ្យទាស់គួរឲ្យខឹងគួរឲ្យមួម៉ៅទៅក្នុងអារម្មណ៍នោះនោះតែអញ្ចឹងព្យាបាទៈហ្នឹងក៏វាកើតឡើងហ្នឹងហើយការបន្ទុះការទាស់ចិត្តហ្នឹងណាហើយមនសិការៈហ្នឹងមនសិការៈចេតសិកហ្នឹងនៅក្នុងគម្ពីរលោកបញ្យល់ថាកើតត្រង់កើតត្រង់ណាធ្លាប់ស្ដាប់លោកគ្រូអគ្គបណ្ឌិតលោកគ្រូរស់សុផាតអីសន្ទនាគ្នាកាលពីចូលវស្សាឆ្នាំមុនណាតកតងនឹងមនសិការៈដែលថាយោនិសោមនសិការៈហ្នឹងជាទូទៅទាំងប្រសង់ទាំងលោកគ្រូផ្សេងផ្សេងទៀតគាត់ថាយោនិសោមនសិការៈហ្នឹងគឺការត្រង់ជាវ័នណាការត្រង់ជាវ័ននៅក្នុងវិថីចិត្តក្នុងគណៈនៃវិថីចិត្តតាំងពីអតីតភវំភវង្គចលណៈកុបឆេតៈបញ្ចទ្វារាវចនៈចក្ខុវិញ្ញាណ បញ្ចវិញ្ញាណអីនឹងកើតឡើងសម្បដិឆន្ទៈសន្តិរណៈវោធវណៈជីវ័នណាអញ្ចឹងលោកថាយោនិសោមនសិការៈហ្នឹងគឺកើតត្រង់ជីវ័នហ្នឹងតាមដែលស្ដាប់មកណាណាកើតត្រង់ជីវ័នប៉ុន្តែតាមដែលខ្ញុំកណាបានរៀនមកលោកបញ្យល់ថាដែលថាមនសិការៈហ្នឹងគឺមិនមែនកើតនៅត្រង់ជីវ័នទេគឺកើតនៅត្រង់វោធវណៈត្រង់កន្លែងកាត់សេចក្តីហ្នឹងដែលមនសិការៈកើតឡើងហ្នឹងកាត់សេចក្តីហ្នឹងទៅបានវាទៅជាជីវ័នទៅជាអកុសលជីវ័នទៅជាទោសៈជីវ័នទៅជាមោហៈជីវ័នអញ្ចឹងពាក្យថាហេតុនៅក្នុងទីនេះកើតនៅក្នុងវោធជីវ័នសំគួរជាងកើតនៅក្នុងវោធវណៈចិត្តណាតែជាតួវិបាកហ្នឹងតួកិរិយាហ្នឹងណាតួអហេរកកិរិយាកើតត្រង់វោធវណៈជីវ័នឬក៏កើតត្រង់មโนទ្វារាវចនៈទៅតាមផ្លូវចិត្តកើតត្រង់មโนទ្វារាវចនៈតាមបច្ចទ្វាកើតត្រង់វោធវណៈចិត្តកន្លែងកាត់សេចក្តីហ្នឹងអញ្ចឹងមនសិការៈហ្នឹងគឺកើតកន្លែងហ្នឹងដែលជាតួហេតុហ្នឹងដែលនាំឲ្យកើតនៅទោសៈជីវ័នដែលជាតួព្យាបាទៈនឹងកើតឡើងហ្នឹងអញ្ចឹងហើយបានយើងសិក្សាព្រះធម៌អញ្ចឹងទៅហើយយើងសង្កេតពិនិត្យមើលទៅត្រង់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាអកុសលដែលកើតបានទៅនោះគឺអាស្រ័យអយោនិសោមនសិការៈអកុសលក្នុងទីនេះគឺសំដៅទោសៈទោសៈដែលកើតឡើងទៅបានអាស្រ័យអយោនិសោមនសិការៈដែលធ្វើទុកក្នុងចិត្តខុសក្នុងបដិខៈនិមិត្តចឹងហើយបានទោសៈហ្នឹងក៏ចម្រើនឡើងកើតឡើងប្រទុះទៅចំពោះអារម្មណ៍ដែលបានជួបហ្នឹងហ្នឹងហើយចឹងបាននៅក្នុងធម៌ព្រះសារីបុត្រដែលលើកឡើងពីធម៌កំចាត់គំនុំណាដែលធម៌សម្រាប់កំចាត់គំនុំហ្នឹងមាន5ណាមាន5ហ្នឹងទី1ព្រះសិរីបុត្រលោកបង្រៀនពីការដែលធ្វើទុកក្នុងចិត្តណាធ្វើទុកក្នុងចិត្តឲ្យត្រូវទំនងណាបើសិនជាណាការប្រព្រឹត្តរបស់បុគ្គលអាហ្នឹងលោកសំដែងជាបរិយាយទេប៉ុន្តែបើយើងនិយាយពីសភាពនៃកាយវាចាចិត្តកាយវាជាកាយវិញ្ញាតអញ្ចឹងកាយវិញ្ញាតហ្នឹងវាជាចិត្តតច្ចរូបមានន័យថារូបហ្នឹងវាកើតពីចិត្តដែលកាយវិញ្ញាតវិជ័យវិញ្ញាតកម្រើកប្រព្រឹត្តទៅបានហ្នឹងអាស្រ័យមានចិត្តអញ្ចឹងវាជាចិត្តតច្ចរូបកើតពីចិត្តប៉ុន្តែនៅក្នុងសេចក្តីនេះព្រះសិរីបុត្រលោកចែកជាដាច់ចែកដាច់មានន័យថាបើបុគ្គលអាក្រក់ដោយកាយតែគេល្អដោយវាចាអញ្ចឹងណាល្អដោយវាចាមានន័យថាទង្វើការប្រព្រឹត្តកិច្ចការងារអីផ្សេងផ្សេងនោះមើលទៅមិនជាទីជ្រះថ្លាទេលំងលម៉ាំងអីចឹងទៅកិច្ចការងារការធ្វើអីមិនល្អទេទង្វើប្រព្រឹត្តទៅតាមកាយណាហ្នឹងហើយឬក៏មានបាណារិបាតអតិទេទានអីជាដើមចឹងទៅទៅតាមផ្លូវកាយហ្នឹងប៉ុន្តែតាមវាចាល្អអញ្ចឹងវាចាគាត់ចេះពោលពាក្យពិរោះពោលពាក្យពិតពោលពាក្យមានប្រយោជន៍មិនពោលពាក្យតកោះបោបោកមិនពោលពាក្យរយរាយឥតប្រយោជន៍ចឹងទៅតាមវាចារបស់គាត់ហ្នឹងល្អអញ្ចឹងព្រះសិរីបុត្រលោកបង្រៀនឲ្យយោនិសោមនសិការៈហ្នឹងកើតឡើងត្រង់ចំណុចវាចាហ្នឹងពីព្រោះតកាលណាគិតចំណុចល្អព្យាបាទៈវាមិនកើតទេហ្នឹងហើយគិតឃើញល្អខឹងអត់កើតទេតែមកពីចេះតែទាស់នឹកឃើញទាស់នឹកឃើញមិនល្អណាធ្វើទុកក្នុងចិត្តខុសហ្នឹងព្យាបាទៈហ្នឹងក៏កើតឡើងទោសៈហ្នឹងកើតឡើងហ្នឹងហើយអញ្ចឹងបានព្រះសិរីបុត្រលោកបង្រៀនណែនាំថាគប្បីមើលចំណុចវាចាពីព្រោះចំណុចល្អអញ្ចឹងបាននៅក្នុងធម៌លោកប្រៀបថាចេះលោកប្រៀបទៅនឹងភិក្ខុដែលនិមន្តបាំងស្គលណានិមន្តបាំងស្គលទៅភិក្ខុដែលលោកទ្រទ្រង់ទុដងបាំងសកលជ័យវោអីចឹងលោកត្រាច់អង្គត់បិណ្ឌបាបាំងស្គលទៅឬហាជីវោចេះចាស់សម្ពុតចេះចាស់ដែលគេចោលនឹងមកលើកយកជើងមកខាងជន់ជាយមកខាងយកដៃមកខាងទាញមើលចឹងទៅហើយចំណុចណាដែលលហែកលោកវាសចោលទៅមិនต้องអង្គុយយំមិនគល់ហែកចឹងលោកអត់ទៅកើតទុកចំណុចដែលលហែកទេ លោកយកកបិតយកអីមកជីអាកន្លែងលហែកចោលយកអាចំណុចល្អអញ្ចឹងណាចំណុចណាដែលល្អហ្នឹងគឺលោកសប្បាយចិត្តអាកន្លែងចំណុចល្អហ្នឹងអត់ទៅទាស់ចិត្តអាកន្លែងដែលលហែកកន្លែងដែលមិនល្អប្រឡាក់ប្រឡោះអីមិនគឺលោកមិនកើតទុកទេហ្នឹងហើយអញ្ចឹងព្រះសិរីបុត្រលោកបង្រៀនការដែលធ្វើទុកក្នុងចិត្តត្រូវទំនងដូចឆ្នេះជាបាតៈអត់កើតទេអញ្ចឹងណាណាអញ្ចឹងបាននៅក្នុងធម៌លោកថាធម៌កំចាត់គំនុំណាធម៌កំចាត់ទោសៈហ្នឹងហើយកំចាត់ជាបាតៈហ្នឹងហើយអត់ខឹងទេណាហ្នឹងចំណុចទី1ទៅហើយចំណុចទី2បើបុគ្គលហ្នឹងអាក្រក់ដោយវាចាវាផ្ទុយគ្នាមកវិញណាអាក្រក់ដោយវាចាតែទង្វើកាយគេល្អណាពេលខ្លះវាចារបស់បុគ្គលខ្លះស្ដាប់ទៅមិនបរោះទេណាពាក្យសម្ដីហ្នឹងពេលខ្លះតកោះបោះបោកអីចឹងទៅប៉ុន្តែទង្វើកាយល្អចេះជួយណាអ្នកណាមានទុក្ខធរៈអីគឺថាជួយដោយកាយទង្វើកាយល្អចឹងទៅឬក៏ដោយវិចារនឹងនិយាយពាក្យកុហកញុះញង់ចុចចាក់ចុចអុចអាលជេរបតិចរយរាយឥតប្រយោជន៍អីចឹងទៅប៉ុន្តែទង្វើកាយហ្នឹងគឺថាមិនសម្លាប់មិនលួចអីចឹងទៅមិនប្រព្រឹត្តខុសក្នុងកាមេអីចឹងទៅជាទង្វើកាយដែលល្អអាហ្នឹងបានព្រះសិរីបុត្រលោកបង្រៀនថាគប្បីមើលចំណុចត្រង់ទង្វើកាយពីព្រោះវាចាអត់ល្អមើលទៅវានាំឲ្យកើតបរិភាហើយតែកាលណាធ្វើទុកក្នុងចិត្តខុសត្រង់វាចាដែលមិនល្អអញ្ចឹងបដិខៈនិមិត្តហ្នឹងវាជាបច្ច័យនាំឲ្យកើតទោសៈណាទោសៈជាបាតៈហ្នឹងក៏កើតឡើងអញ្ចឹងទៅអញ្ចឹងឲ្យមើលចំណុចវាឲ្យចំណុចកាយទង្វើកាយរបស់គាត់អញ្ចឹងទៅហើយលោកប្រៀបថាធម្មតាស្រះវាមានចកណាលោកប្រៀបថាបុគ្គលដែលដើរផ្លូវឆ្ងាយហើយទៅក៏ស្រេកទឹកស្រេកទឹកទៅដល់ទៅជួបស្រះប៉ុន្តែស្រះនោះវាមានចកមានកំប្លោកនៅពីលើអញ្ចឹងទៅហើយបុគ្គលហ្នឹងមានគំនិតមិនល្អទៅអង្គុយជេរចកទៅអង្គុយជេរផលិតជីជេរកំប្លោកជេរអីចឹងទៅមិនក៏មកនៅលើទឹកមិនក៏មកអីចឹងទៅអង្គុយទៅជេរអត់ទៅវេចកវេកំប្លោកហ្នឹងអាទឹកនៅពីក្រោមនោះវាថ្លាណាថ្លាល្អអញ្ចឹងទៅអញ្ចឹងបានលោកបង្រៀនណាព្រះសិរីបុត្រមនុស្សយើងភាកច្រើនចំណុចល្អមើលមិនសូវឃើញទេប៉ុន្តែបើចំណុចមិនល្អហ្នឹងចូលចិត្តមើលអាកន្លែងហ្នឹងតាមពិតក្នុងចំណុចល្អវាមានចំណុចមិនល្អក៏មានចំណុចល្អក៏មាននៅកន្លែងហ្នឹងវាគ្រាន់តែថាយើងធ្វើទុកក្នុងចិត្តត្រូវទំនងមើលចំណុចល្អទៅអាចំណុចមិនល្អហ្នឹងវាអត់ឃើញតែអញ្ចឹងវាអត់កើតទុកណែអញ្ចឹងទឹកវាថ្លាវាមានប៉ុន្តែគ្រាន់តែយើងវាអត់បានវែកអត់បានវែកទៅវាទៅទាស់ជាមួយកំប្លោកទាស់ជាមួយចកហ្នឹងវែកតែបន្តិចទៅទឹកថ្លានៅខាងក្រោមអញ្ចឹងបានព្រះសិរីបុត្រលោកបរៀនបុគ្គលដែលឆ្លាតហ្នឹងគឺមិនទាស់ជាមួយចកទេតែវែកចកវែកឈូកវែកផលិតវែកសារាយអីចាញ់ទៅទឹកហ្នឹងបានងូតបានផឹកតិចស្រួលខ្លួនអញ្ចឹងបើគេអាក្រក់ដោយវាចាតែទង្វើកាយគេល្អលោកឲ្យមើលត្រង់កាយអញ្ចឹងណាដល់ពេលចំណុចទី3កាយក៏អាក្រក់វាចាក៏អាក្រក់តែចិត្តចិត្តល្អហ្នឹងហើយចិត្តល្អដូចថាទឹកចិត្តប្រកបដោយមេត្តាអញ្ចឹងទៅប៉ុន្តែពេលខ្លះទង្វើកាយដោយវិចារអីល្មងល្បាំងដែរប៉ុន្តែចិត្តល្អណាមានមេត្តាទៅតាមផ្លូវចិត្តអីចឹងណាអញ្ចឹងព្រះសិរីបុត្រលោកថាគប្បីមើលចំណុចល្អគឺចិត្តកុំមើលទង្វើកាយមើលវិចារតែមើលទៅគឺបដិខៈនិមិត្តដោយអយោនិសោហ្នឹងគឺនឹងការព្យាបាទៈកាទោសៈហើយអញ្ចឹងបានលោកឲ្យមើលទៅតាមផ្លូវចិត្តទង្វើចិត្តគាត់ល្អអញ្ចឹងទៅអញ្ចឹងលោកប្រៀបថាគុណចាស់ធ្លាប់ខ្វៀលគោពីដើមនៅតាមស្រុកស្រែទៅវាមានដានជើងគោដែលវាជន់ពីរដូវវស្សាដល់ពេលប្រាំងទៅវានៅស្នាមជើងណាដីខែវស្សាវារៀងធូរទៅដល់ពេលវាជន់ទៅវាលិចទៅវាកើតដានជើងវានៅជាប់ហ្នឹងដល់វារឹងទៅនៅដកកន្លងនៅហ្នឹងទៅដល់ពេលពិសាអីចឹងទៅមានភ្លៀងធ្លាក់មកទឹកវាដកនៅតាមអាដានជើងគោណាហើយបុគ្គលដែលស្រេកទឹកស្រាប់តែដូចថាឃើញទឹកនៅកន្លងជើងគោអញ្ចឹងយកធុងទៅដងបានណាយកធុងទៅជំមុជដងបានណាប្រកាសជាល្អក់ទឹកនឹងអស់ហើយមែនទេ ប៉ុន្តែបើបុគ្គលឆ្លាតដើម្បីបានទឹកនឹងផឹកត្រូវធ្វើម៉េចអោនក្រេបផឹកមែនទេអោនក្រេបឬក៏យកស្លឹកអីដួសអាចបានទឹកនឹងផឹកអញ្ចឹងបានព្រះសិរីបុត្រលោកបង្រៀនថាទឹកមួយថ្លុកដែលអាចផឹកទៅបានហ្នឹងបើយើងយកធុងទៅដងវាមិនកើតទេផឹកមិនកើតទេវាមិនបានទេទឹកហ្នឹងប៉ុន្តែបើឆ្លាតបង្អោនក្រេបផឹកដូចគេនិយាយថាម៉េចកំណើវាទឹកមួយប្រឡងគុំក្បងនឹងដៃណានាំឲ្យចង្រៃល្អវវឹកគូលុតជង្គង់បង្អោនក្រេបផឹកមកដេចបានមួយក្អឹកបំបត្តិខាកជីវិតមានតិចកុំបិចធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំធម៌ស្អាតសង្វាតធម៌សឲ្យដូចជាស្កររក្សារស់រសផ្អែមស្ករទៅនៅជាមួយនំនំផ្អែមនៅជាមួយអង្គម្សៅម្សៅផ្អែមស្ករណាអញ្ចឹងកុសលធម៌នៅជាមួយចិត្តសន្តាននៃបុគ្គលណាបុគ្គលហ្នឹងនឹងមាននៅសេចក្តីសុខហ្នឹងហើយកុសលណាតែអញ្ចឹងបានព្រះសិរីបុត្រលោកបរៀនថាទឹកហ្នឹងមិនអាចយកអីទៅដងទេតែបើអោនក្រេផឹកទៅបានបាត់ស្រេកដែរអញ្ចឹងចំណុចមួយគេអាក្រក់ដោយកាយដោយវិចារតែចិត្តល្អអញ្ចឹងលោកឲ្យមើលចំណុចល្អត្រង់ចិត្តហ្នឹងហើយណែនឹងចំណុចទី3ណាដែលចំណុចទី4កាយក៏អាក្រក់វិចារក៏អាក្រក់ចិត្តអាក្រក់ទៀតអាក្រក់ទាំងអស់ហ្មងហើយចុះបើអាក្រក់ទាំងអស់អញ្ចឹងមើលមិនទៅធ្វើទុកក្នុងចិត្តដូចម្ដេចទៅបានព្រះសិរីបុត្រលោកបង្រៀនថាឧទាហរណ៍ថាអ្នកដើរទៅផ្លូវឆ្ងាយមកក្រុមកាត់ព្រៃកាត់ភ្នំទៅអញ្ចឹងណាជាមិត្តជាភក្តិជាបងជាប្អូនអីចឹងទៅជាទីស្រឡាញ់នឹងគ្នាហើយស្រាប់តែដើរកាត់ព្រៃឆ្ងាយដែលដាច់ស្រយាលទៅមានបុគ្គលម្នាក់គាត់ឈឺគាត់ឈឺដល់ទៅពេលគាត់ឈឺទៅហើយយើងដែលជាមិត្តភក្តិស័កព្រហ្មចារីហ្នឹងយើងគិតថាម៉េចគិតថាទៅជេរទៅវៃទៅទាត់ទៅធាក់មិនគុំមកឈឺកដាលព្រៃអីចឹងអញ្ចឹងទេគិតថាម៉េចទៅចឹងគិតជួយមែនណាគិតសែងអីចឹងទៅសែងទៅពេទ្យអីទៅហើយមានទៅស្ដីបន្ទោសអីកើតទេពីព្រោះឈឺមានពីណាចង់តែទុកចិត្តអាណិតអាណិតបុគ្គលហ្នឹងថាបុគ្គលហ្នឹងមានជំងឺឈឺអញ្ចឹងណាណាអញ្ចឹងបានព្រះសិរីបុត្រលោកបរៀនថាបុគ្គលដែលអាក្រក់ដោយកាយដោយវិចារហ្នឹងប្រៀបដូចបុគ្គលឈឺអញ្ចឹងអាណិតកុំឲ្យគាត់នឹងធ្លាក់ទៅកាន់អបាយភូមិហ្នឹងហើយប៉ុន្តែជាទូទៅមនុស្សយើងមិនងាយទេគុណចាស់សិក្សាមើលមានចោអីគេចាប់បានមួយហ្នឹងនាំគ្នាវាយក៏វាយដែរអ្នកមិនបានវាយអ្នកឃើញរូបភាពហ្នឹងក៏ជេរអញ្ចឹងទៅមែនទេងាយធ្វើទុកក្នុងចិត្តថាបុគ្គលឈឺដែរមិនងាយទេអញ្ចឹងដោយសារបដិខៈនិមិត្តហ្នឹងហើយអយោនិសោមនសិការៈហ្នឹងឃើញវាទៅជាហេតុនាំឲ្យការព្យាបាទៈហ្នឹងហើយអញ្ចឹងបានព្រះសិរីបុត្រលោកបរៀនថាគប្បីឃើញថាបុគ្គលហ្នឹងជាបុគ្គលឈឺកុំអាណិតគាត់ពីព្រោះខ្លាចគាត់ធ្លាក់ទៅកាន់អបាយភូមិព្រោះទង្វើកាយវិចារចិត្តរបស់គាត់ជាអកុសលអញ្ចឹងអាណិតគាត់អញ្ចឹងណាហ្នឹងហើយហ្នឹងចំណុចទី4ទៅហើយចំណុចទី5ព្រះសិរីបុត្រលោកបរៀនថាបុគ្គលហ្នឹងអាក្រក់ដោយអស់ល្អដោយកាយល្អដោយវិចារល្អដោយចិត្តហ្នឹងហើយកាយក៏ល្អវិចារក៏ល្អចិត្តក៏ល្អអញ្ចឹងព្រះសិរីបុត្រលោកថាហ្នឹងមិនចាំបាច់ពិបាកធ្វើចិត្តទេលោកប្រៀបថាដូចស្រះទឹកមួយដែលថ្លាយំហើយគ្មានកំប្លោកគ្មានចកគ្មានសារាយគ្មានស្អីទាំងអស់បុគ្គលដែលទៅឃើញទឹកហ្នឹងហើយក៏រីករាយក្នុងការបរិភោគក្នុងការងូតក្នុងការប្រើប្រាស់ទឹកហ្នឹងបានមិនចាំបាច់មានកង្វល់អីផ្សេងផ្សេងទេអញ្ចឹងបុគ្គលក្នុងលោកនេះមានសភាពដូចនេះណាមានល្អក៏មានមានអាក្រក់ក៏មានមានមិនសូវល្អមិនសូវអាក្រក់ក៏មានដែរចឹងហើយបានវាតកតងរឿងការដែលធ្វើទុកក្នុងចិត្តតាមពិតយើងថាមកពីអ្នកដទៃក៏ជាការសំហេតុផលមួយហើយប៉ុន្តែអ្វីដែលសំខាន់គឺវាមកពីយោនិសោឬអយោនិសោនៅក្នុងចិត្តរបស់យើងដែលគងខុសចឹងហើយបានវាទៅជាព្យាបាទៈចឹងហើយបានវាទៅជាលោភៈចឹងហើយបានវាទៅជាមោហៈទៅជាទោសៈលោភៈមោហៈនឹងកើតឡើងចម្រើនឡើងនោះគឺមកពីការដែលធ្វើទុកក្នុងចិត្តខុសហ្នឹងហើយអញ្ចឹងបានជាបច្ច័យនៃអកុសលហ្នឹងហើយនឹងប៉ុណ្ណឹងហើយខ្ញុំកណាចូលរួមដែងប៉ុណ្ណឹងជា ប្រយោជន៍សម្រាប់ខ្ញុំកណាផ្ទាល់ ក៏ដូចជាគុណចាស់សិក្សាទៅក៏ពិចារណាតាមការគួរ ដើម្បីជាប្រយោជន៍នៃការប្រព្រឹត្តប្រតិបត្តិព្រមចរិយធម៌បានចម្រើនលូតលាស់តទៅណា។ សូមអនុមោទនី សាធុ សាធុ សាធុ។ គណៈខ្ញុំព្រះករុណាទាំងឡាយ អរគុណដល់ព្រះថេរៈដែលបានប្រកាសសម្ដែងធម៌យ៉ាងពិរោះដល់ខ្ញុំព្រះករុណាទាំងឡាយ។ កិច្ចតសម្រិទ្ធនិមន្តព្រះថេរៈ ប្រទេលោកចាស់តាំងចិត្តកម្មាទោស និងសពផ្សាយមេត្តាចិត្តទោសហើយណា ដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាន់ហើយក្នុងព្រះពុទ្ធ ព្រះធម៌ ព្រះសង្ឃជាម្ចាស់ សូមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណា។ សុខេណវិខេមិណាហន្តសាពេសតាភវន្តសកេតានតាសានទាំងឡាយ មានសេចក្តីសងឲ្យមានសេចក្តីខ្សែម ឲ្យមានខ្លួនដល់នៅសេចក្តីសោកចោ។ កាយវន្តនី កាយវន្តនី កាយវន្តនីណា។ កិច្ចបន្តសម្រិទ្ធនិមន្តផន្តិរម្ចាស់កផ្លែមង្គមចំពោះព្រះថេរៈ។ កាយវន្តនី កាយវន្តនី កាយវន្តនី។